ចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel វិជ័យសុធានៅក្នុងថ្ងៃនេះសូមមកតាមដានព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងសុំសូម៉ាលីអតីតតារាសម្ដែងដ៏ល្បីឆេដុំរឿងប្តីលួចមានស្នេហាជាមួយនឹងស្រីម៉ាសាអតីតតារាសម្ដែងកូនមួយសុំសូម៉ាលីដែលប្រកាសត្រៀមខ្លួននឹងវិលមករកអាជីពចាស់វិញដោយអាចថតខ្សែភាពយន្តឲ្យផលិតកម្មមហាហង្សក្នុងពេលឆាប់ឆាប់ខាងមុខនេះស្រាប់តែពេលនេះពុំទាន់បានសម្ដែងខ្សែភាពយន្តថ្មីផងនាងក៏ទំលាយរឿងប្តីផិតក្បត់នៅខាងក្រៅខ្នងជាមួយនឹងស្រីម៉ាសាផ្អើលពេញបណ្ដាញសង្គមសុំសូម៉ាលីថែមទាំងហៅប្តីនិងស្រីស្នេហ៍ថ្មីនោះថាជាមនុស្សមិនថ្លៃថ្នូរទៀតផងក្រោយពេលនាងចាប់បានពួកគេឆ្លើយឆ្លងនឹងណាត់ជួបគ្នាសាងស្នេហ៍សុំសូម៉ាលីបញ្ចេញសារថាមកដល់ពេលនេះពាក្យថាខ្មាស់សម្រាប់ខ្ញុំលែងមានទៀតហើយព្រោះវាពិតជាឈឺសាហាវហើយក៏ចង់សួរបងប្អូនក្នុងបណ្ដាញសង្គមបន្តិចឆាតប៉ុណ្ណឹងហើយនឹងមានសម្លេងផ្ញើសារជាច្រើនដែលនិយាយគ្នាតើអាចនិយាយបានថាក្បត់នៅប៉ុណ្ណឹងបើម្នាក់ស្រីនឹងមិនថ្លៃថ្នូរនិងម្នាក់ប្រុសនឹងក៏មិនថ្លៃថ្នូរចាំទទួលទៅខ្វះណាស់ឬអ្នកត្រឹមត្រូវទៅយកស្រីម៉ាសាហើយលួចក្បត់សាហាយនេះមិនទាន់លែងគ្នាផងច្របាច់ម៉ាសាឲ្យគ្នាហើយថាមិនបានដេកថាមិនបានដេកអូខេមិនដេកក៏មិនដេកទៅតែគ្រាន់តែឆាតប៉ុណ្ណឹងសំលេងសាដែលអ្នកផ្ញើឆ្លើយឆ្លងគ្នាវាគ្រប់គ្រាន់សម្រាប់ខ្ញុំហើយដែលត្រូវធ្វើការសម្រេចចិត្តបែងចែកសារនេះសូមឲ្យគេឃើញផងចុះតាមរយៈការបកអាក្រាតប្តីមានស្រីស្នាជាស្រីម៉ាសានេះសូមសូម៉ាលីចាប់បានទាំងសារឆ្លើយឆ្លងនិងជាអសរផងដែរប៉ុន្តែនាងពុំទាន់ទំលាយមុខមាត់ស្រីស្នារបស់ប្តីដែលពូកែម៉ាសាឲ្យលោកលូមីឆាដែលជាប្តីរបស់នាងបានស្រួលខ្លួនរហូតភ្លេចប្រពន្ធនិងភ្លេចកូនឡើយអ្នកយកសារព័ត៌មានយើងបានព្យាយាមតាក់ទងទៅអ្នកនាងសុំសូម៉ាលីតាមរយៈទូរស័ព្ទជាច្រើនលើកនិងជាច្រើនសារតែចូលតែនាងចាច់ផ្ដាច់ហើយតែទៅម្ដងទៀតមិនអាចតាក់ទងបានតែម្ដងយ៉ាងណាតាមរយៈសំណេររបស់អ្នកនាងសុំសូម៉ាលីបញ្ជាក់ថានេះមិនមែនជាលើកទី1ឡើយដែលប្តីរបស់នាងលួចមានស្រីខាងក្រៅនោះនាងចាប់បានទាំងសារប្តីរបស់នាងផិតក្បត់នាងជាក់ស្ដែងតាមរយៈការឆ្លៃឆ្លងគ្នាមានទាំងអក្សរសំឡេងទៀតផងតែសុំសូម៉ាលីថាប្តីនាងអះអាងថាស្រីនោះគ្រាន់តែម៉ាសាឲ្យលោកតែមិនបានដេកជាមួយគ្នាទេសុំសូម៉ាលីបានរៀបការកាលពីខែវិច្ឆិកាឆ្នាំ2012ជាមួយនឹងលោកមាសទីដែលជាអ្នកលោកមីឆានៅពេលនេះពួកគេទទួលបានចំណងដៃកូនស្រីម្នាក់អាយុ2ឆ្នាំហើយសូម៉ាលីបានដកខ្លួនចេញពីអាជីពសម្ដែង4ឆ្នាំមកហើយដោយនាងមានបញ្ហាសុខភាពវះកាត់រោគនិងរោគស្ត្រីប៉ុន្តែក្នុងជំនួបមង្គលការតារាសម្ដែងជាម៉ារីកាលពីពេលថ្មីៗនេះសូម៉ាលីព្យាយាមសម្រកទម្ងន់ដើម្បីវិលចូលមកវិស័យសម្ដែងខ្សែភាពយន្តវិញខណៈដែលកន្លងមកនាងធ្លាប់បានបន្សល់ទុកស្នាដៃរឿងនីឡប់ចំពប់ស្នេហ៍រលកបោកសាច់កូនឥតខាន់ស្លាសិទ្ធិវ័យក្មេង
នឹងរឿងអ្នកនាងម្ចាស់លើកើជាដើមតែគួរឲ្យសោកស្ដាយសូម៉ាលីពុំតាន់បានលែងឈុតថតកុនរឿងថ្មីផងក៏ផ្អើលរឿងប្តីមានស្រីជាស្រីម៉ាសាទៅវិញប្រភពបានឲ្យដឹងថាចំណងស្នេហ៍សូម៉ាលីនិងលោកមីទីឈានដល់ការរង្គោះរង្គើទៅហើយខណៈពេលនេះតារាកូនមួយកំពុងពិចារណារឿងលែងលះស្វាមីចាប្រិយមិត្តទស្សនិកជនអ្នកនាងសុំសូម៉ាលីចាកាលពីមុនគាត់ជាតារាសម្តែងម្នាក់ដ៏ល្បីផងដែរចាបន្ទាប់ពីគាត់រៀបការកាលពីឆ្នាំ2012ទៅគឺគាត់បានដកឃ្លាពីវិស័យសិល្បៈបន្តិចម្ដងបន្តិចម្ដងផងដែរប៉ុន្តែរឿងរ៉ាវរបស់គាត់ចាត្រូវបានមហាជនតាមដានជានិច្ចផងដែរដូចខណៈនេះអញ្ចឹងគឺគាត់នឹងវិលមករកអាជីពចាស់គឺការសម្ដែងក៏ប៉ុន្តែចាមិនទាន់បានមកសម្ដែងផងគាត់ក៏ចំពប់រឿងប្តីលួចលាក់មានស្រីដែលធ្វើឲ្យគាត់ទ្រាំមិនបានបង្ហោះសារនៅលើបណ្ដាញសង្គមផងដែរចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមអរគុណនិងសូមគោរពលា